សូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មីញូ Channel ជាទីនឹករលឹកនៅវីដេអូនេះផងដែរមីញូ Channel សូមសង្ខេបនៅរឿងភាគដែលត្រីនឹងចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ8បាទគឺរឿងមច្ឆាអណ្ដាគឺចាក់ផ្សាយរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង19:00 នាទីយប់បាទរឿងនេះផងដែរចូលរួមសម្ដែងដោយកញ្ញាយិនកែវ៉ាលីនជាមួយនឹងលោកកោះអនុវត្តបាទហើយក៏មានតារាសម្ដែងជាច្រើនទៀតប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ8ផងដែរបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមកស្ដាប់ការសង្ខេបនៃសាច់រឿងមច្ឆាអណ្ដាទាំងអស់គ្នានៅពេលនេះផងដែរសមុទ្រធ្លាប់តែស្ងប់សុខប្រែคล้ายទៅជាការប្រយុទ្ធគ្នាយ៉ាងក្តៅគគុករវាងទេពមច្ឆាទាំងពីររូបបាទដែលប្រយុទ្ធគ្នាធ្វើឲ្យកក្រើកផ្ទៃសមុទ្របាទដើម្បីដណ្ដើមនៅកថាសមុទ្រចំណែកឯជនអាក្រក់ដែលជាមច្ឆាបុរសហ្នឹងគឺត្រូវការគ្រប់គ្រងទ្រព្យសម្បត្តិនិងគ្រប់គ្រងកថាសមុទ្រជាពិសេសគ្រប់គ្រងមហាសមុទ្រទាំងមូលតែម្ដងដើម្បីធ្វើបាបទៅលើមនុស្សលោកចំណែកឯមច្ឆាចិត្តល្អគឺជាអ្នកតាមថែរក្សានៅកថាសមុទ្រក៏ដូចជាផ្ទៃមហាសមុទ្រនឹងជួយទៅដល់ការរកស៊ីជួញដូររបស់មនុស្សផងទាំងពួងផងដែរលោកខុនណារ៉េនសម្ដែងដោយលោកកោះអនុវត្តបានទទួលប័ណ្ណបញ្ជាឲ្យធ្វើដំណើរមកសង្កេតការរឿងដែលពួកបារាំងសេះគិតចង់រិះរោចប្រេងកាតនៅឯសមុទ្រភៀកខាងត្បូងបាទធ្វើឲ្យលោកណារ៉េននឹងក៏បានជួបជាមួយនឹងអណ្ដាដែលជាព្រះនាងទេពមច្ឆាមួយរូបនៃផ្ទៃសមុទ្រផ្នែកខាងជើងកំពុងតែរត់គេចការតាមសម្លាប់របស់លោកស៊ីនធូដែលជាស្ដេចមច្ឆាប្រចាំសមុទ្រផ្នែកខាងត្បូងបាទហើយគាត់ទាំងពីរនាក់ក៏បានប្រយុទ្ធគ្នានៅពេលនោះលោកណារ៉េនក៏បានជួយទៅលើអណ្ដាផងដែរហើយលោកណារ៉េនក៏បានដឹងផងដែរថាអណ្ដាគឺកំពុងតែមានភារកិច្ចសំខាន់មួយបាទគឺមិនអាចបោះបង់ចោលបានទេគឺជាការតាមថែរក្សានៅកថាសមុទ្រដែលជាកថាមួយដែលសម្រាប់គ្រប់គ្រងទៅលើទេពមច្ឆាទាំងពួងនៅក្នុងសមុទ្រពីដៃជនអាក្រក់ដែលលោកស៊ីនធូកំពុងតែដំឡើងផងដែរបាទរហូតដល់អ្នកទាំងពីរជួយគ្នាដើម្បីតាមរកនៅវត្ថុពិសេសម្យ៉ាងដើម្បីការពារទៅលើសម្បត្តិមហាសមុទ្រក៏ដូចជាកថាសមុទ្រពីដៃលោកស៊ីនធូដែលកំពុងតែចង់យកទៅសម្លាប់ព្រះអង្គម្ចាស់អនុបបាទដែលជារាជទាយាទនៃស្ដេចមច្ឆាផ្នែកខាងជើងហើយក៏ជាឪពុករបស់អណ្ដាផងដែរបាទហេតុដូច្នេះហើយទើបអណ្ដាព្យាយាមក៏ដូចជាត្រូវតែតាមថែរក្សាពិភពលោកនេះឲ្យរួចពីកំដាប់ដៃនៃជនអាក្រក់ដូចជាលោកស៊ីនធូការនៅក្បែរគ្នាយូរយូរទៅទើបធ្វើឲ្យភាពស្និទ្ធស្នាលរវាងលោកណារ៉េតជាមួយនឹងអណ្ដាคล้ายទៅជាស្នេហាកើតឡើងដោយមិនដឹងខ្លួនបាទធ្វើឲ្យកញ្ញាផកាមាតដែលជាកូនស្រីរបស់ព្រះអង្គម្ចាស់ដេឆាមន្ត្រីដែលលួចស្រឡាញ់ខុនណារ៉េនជាយូរណាស់មកហើយមានការប្រច័ណ្ឌទៅលើខុនណារ៉េតនិងធ្វើគ្រប់វិធីសាស្ត្រដើម្បីបំបែកអ្នកទាំងពីរផងដែរបន្ទាប់មកទៀតលោកស៊ីនធូក៏បានបញ្ជូនធីបមនីដែលជានាងទេពមច្ឆាមួយរូបដែលរត់គេចពីដែនផ្នែកខាងជើងពីមកនៅខាងផ្នែកខាងត្បូងដោយសារតែស្រឡាញ់លោកស៊ីនធូបាទគឺលោកស៊ីនធូបានបញ្ជូនធីបមនីដើម្បីមកតាមរកវត្ថុពិសេសនៅឯផ្ទះរបស់លោកដេឆាមន្ត្រីបាទរហូតដល់ធ្វើឲ្យលោកដេឆាមន្ត្រីលងស្នេហ៍ទៅលើធីបមនីបាទធ្វើឲ្យប្រពន្ធរបស់លោកដេឆាមន្ត្រីគឺលោកស្រីថៅឈីមដែលជាភរិយានឹងមានការមិនពេញចិត្តទៅលើលោកដេឆាមន្ត្រីដែលលងស្នេហ៍យ៉ាងខ្លាំងទៅលើធីបមនីបាទហើយរហូតដល់យកធីបមនីធ្វើជាប្រពន្ធមួយរូបទៀតហើយនៅពេលនោះផងដែរថៅឈីមក៏បានឲ្យកូនចៅរបស់ខ្លួនទៅចាប់លោកស្រីកេតសារ៉ាដែលជាម្ដាយរបស់អណ្ដាមកដើម្បីយកឈីមផឹកបាទដើម្បីធ្វើឲ្យលោកស្រី
ថាវឈីមក្លាយជាមនុស្សស្រីដែលមានជីវិតអមតៈបាទរហូតដែលធ្វើឲ្យអាន់ដាហើយនឹងបងប្រុសរបស់ខ្លួនគឺលោកមន្ត្រានឹងត្រូវតែមកជួយនឹងតាមរោគម្ដាយរបស់ខ្លួនផងដែរបាទដោយការតាមរោគនេះមិនគិតពីគ្រោះថ្នាក់អ្វីទាំងអស់ហេតុដូច្នេះហើយតើរឿងរ៉ាវនឹងខ្លាយទៅជាយ៉ាងណានោះសូមបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាថាតើស្នេហារវាងនាងទេពមច្ឆាហើយនឹងមនុស្សបានសម្រេចឬក៏សមអំណងប្រាថ្នាឬក៏យ៉ាងណានៅពេលដែលលោកណារ៉េនដឹងថាអណ្ដាគឺជានាងទេពមច្ឆាដូច្នេះកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ8ថៃបាទគឺចាក់ផ្សាយរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង 19:00 នាទីហើយចំណែកការសង្ខេបជាសាច់រឿងមិញយុឆាណែលសូមសង្ខេបត្រឹមតែប៉ុណ្ណេះជួបគ្នានៅការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ផងដែរសូមកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube Mịnh Uy Channel ឬចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី Mịnh Uy Channel ផងដែរ Mịnh Uy Channel សន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅព័ត៌មានតកតងទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជាព័ត៌មានថាតើតាមស្ថានីយ៍ទូរទស្សន៍នីមួយនីមួយត្រៀមនឹងថតត្រៀមនឹងដាក់បញ្ចាំងនៅរឿងភាគអ្វីខ្លះដើម្បីចែកជូននិងបំរើអារម្មណ៍ទៅដល់អ្នកនិយមស្នេហាភាគថៃហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងក្នុងការនិយាយស្ដីរបស់មីញូ Channel ជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មីញូ Channel ផងដែរបាទបាយបាយ